អឺសួស្តីជម្រាបសួរលោកគ្រូនិងរៀមច្បងទាំងអស់គ្នានៅក្នុងក្រុមនេះនិយាយទៅខ្ញុំពិតជាមានឱកាសល្អខ្លាំងមែនតែនសម្រាប់ក្រុមអឺគលិតអសរីហើយអាជីវកម្មរបស់យើងនេះពិតជាល្អខ្លាំងរហូតដល់ថាពេលខ្លះខ្ញុំសុំទោសដែលខ្លួនខ្ញុំអត់បានសើអឺបានឆ្លើយឆ្លងអីម៉ានណាណាក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយពីអារម្មណ៍ពិតរបស់ខ្ញុំថាពិតជាល្អខ្លាំងព្រោះដែលជាឱកាសមួយខ្លាំងជាងយើង conference ហ្នឹងដងទៀតចឹងបានន័យថាក៏ណាមែនក៏ប៉ុន្តែបង្កើតឲ្យជាឱកាសបានខ្ញុំស្គាល់ជាងមុនខ្ញុំដឹងជាងមុនខ្ញុំចេះជាងមុនវាពិតជាឱកាសល្អមែនតែនហើយអរគុណខ្លាំងមែនតែនសម្រាប់លោកគ្រូដែលបង្កើតក្រុមនេះឡើងមកណាគឺខ្ញុំពិតជាសប្បាយចិត្តមែនតើនឹងមានអីក្រុមក្រោយក្រោយឬក៏ event អីទៀតខ្ញុំនឹងព្យាយាមជួយឲ្យបានជាប់